បាទអឺលោកសិដ្ឋាប្រហែលជាអាចសម្គាល់បានថាខ្ញុំនិយាយទស្សនវិជ្ជាក្រៅកម្មវិធីសង្គមបន្តិចតិចណាដើម្បីច្បិចលើជាឧទាហរណ៍យើងលោកសិដ្ឋាក៏ដូចជាបងប្អូនជាប្រវត្តិយើងអាចកត់សម្គាល់ឃើញថាជាទូទៅនៅពេលដែលបងប្អូនជាប្រវត្តិយើងលោកដែលមានលទ្ធភាពខ្ពស់លោកប្រើប្រាស់ផលិតផលប្រណិតប្រើប្រាស់ដូចជារថយន្តដូចជាឧបករណ៍សម្ភារៈដទៃផ្សេងទៀតហ្នឹងគឺពួកគាត់តែងតែបងពុនលើសពីកម្រិតធម្មតាអញ្ចឹងនេះគឺជាឧបករណ៍មួយដែលរត់ប្រើប្រាស់ដើម្បីបែងចែកចំណូលឡើងវិញហើយមានន័យថាអ្នកដែលមានជីវភាពទូទៅគាត់ទទួលបានផលពីយន្តការសេដ្ឋកិច្ចច្រើនបាទដើម្បីអញ្ចឹងហើយបានជីវភាពគាត់ទូទៅអញ្ចឹងរត់នៅប្រទេសនៅគ្រប់ប្រទេសទាំងអស់តែងតែប្រើប្រាស់ឧបករណ៍មួយហ្នឹងគឺឧបករណ៍ពុនដាបាទឧបករណ៍ពុនសំដៅដើម្បីយើងហៅជាភាសាផ្លូវការថាឧបករណ៍សារពើពុនដើម្បីដកពីគាត់មកឲ្យបានច្រើនតិចច្រើនជាងអ្នកធម្មតាដើម្បីយកទៅចំណាយទៅលើអ្នកដែលមានលទ្ធភាពទាបជាងនេះជាដំណើរនៃការបែងចែកឡើងវិញនៃប្រាក់ចំណូលដែលពាក្យថាបែងចែកឡើងវិញហ្នឹងមានន័យថាជាអន្តរាគមន៍មួយដែលបន្ថែមទៅលើយន្តការសេដ្ឋកិច្ចខ្លួនឯងព្រោះយន្តការសេដ្ឋកិច្ចខ្លួនឯងនាំឲ្យអ្នកដែលមានជីវភាពប្រសើរហ្នឹងគាត់ទទួលបានចំណូលច្រើនហ្នឹងអញ្ចឹងបែងចែកឡើងវិញមានន័យថាដកពីគាត់មកដើម្បីជូនទៅម្ខាងទៀតមិញខ្ញុំនិយាយពីទស្សនវិជ្ជាសារពើពន្ធទស្សនវិជ្ជាគាំពារសង្គមមានលក្ខណៈដូចគ្នាបាទគាត់ថាទស្សនវិជ្ជាគាំពារសង្គមมันបង្ហាញថាគាត់ត្រូវបានគេដកឲ្យបែងចែកភ្លាមទេគឺដំណើរនៃការបែងចែកហ្នឹងឯងពន្ធដាសារពើពន្ធដកចេញពីគាត់មកអញ្ចឹងគាំពារសង្គមជាឧបករណ៍មួយក្នុងចំណោមឧបករណ៍ទាំងឡាយយកផលដែលបានដកមកហ្នឹងយកទៅធ្វើការបែងចែកទៅដល់អ្នកដែលមានកម្រិតទាបជាងប៉ុន្តែខ្ញុំចង់បញ្ជាក់ថាបើសិនជាយើងបកទៅអង្គការអន្តរជាតិដែលលោកសិដ្ឋាបានច្បិចយកកម្លាំងមិននេះយើងទទួលស្គាល់ដែរថាកម្ពុជាគឺជាប្រទេសមួយនៅក្នុងចំណោមប្រទេសលើសកលលោកដែលគ្រប់ប្រទេសទាំងអស់សុទ្ធតែមានគម្លាតហ្នឹងឯងយើងហៅថាគម្លាតវិសមភាពនៅក្នុងសង្គមវិសមភាពនៅក្នុងសង្គមគឺជាអ្វីមួយដែលมันอาจជៀសវាងបានទេគឺតែងតែមានជានិចតែម្ដងនៅក្នុងបណ្ដាប្រទេសនានាប៉ុន្តែចំណុចសំខាន់គឺយើងចង់ថាធ្វើយ៉ាងណាឲ្យវិសមភាពនោះនៅក្នុងកម្រិតទាបបំផុតហើយបើសិនជាយើងមើលទៅតាមទិន្នន័យស្ថិតិនៅប្រៀបធៀបគ្នានៅក្នុងបណ្ដាប្រទេសនានាយើងសង្កេតឃើញថាកម្ពុជាយើងមិនអន់ពេកទេក្នុងការរក្សាគម្លាតនេះកុំឲ្យធំពេកយើងមានជាទិន្នន័យគឺយើងមានឧបករណ៍វាស់វែងចំនួន2ធំធំហើយភ្ជាប់ទៅជាមួយនឹងឧបករណ៍នោះលទ្ធផលសុទ្ធតែបង្ហាញថាកម្ពុជាយើងកំពុងតែស្ថិតនៅក្នុងផ្លូវមួយដែលរក្សានៅគម្លាតនៅវិសមភាពនេះមិនឲ្យធំពេកទេប្រទេសដែលប្រកាន់យកសេដ្ឋកិច្ចទីផ្សារបែបសេរីខ្លាំងដែលសេរីហើយដែលជាគោលនយោបាយមួយដែលផ្ដល់ទៅឲ្យយន្តការទីផ្សារជាអ្នកធ្វើនិយ័តកម្មប្រខ្លួនឯងទាំងស្រុងនោះគឺមានគម្លាតវិសមភាពក្នុងសង្គមនេះធំជាងប្រទេសកម្ពុជាយ៉ាងច្រើនបាទនៅកម្ពុជាតំបន់ណាឬក៏ខេត្តណាដែលមានក្រុមអ្នកងាយរងគ្រោះច្រើនហើយតាមដែលខ្ញុំដឹងពីព័ត៌មានកន្លងមកដូចជាកម្មវិធី World Food Program ក៏គេបានរកឃើញថារកឃើញកន្លងមកថាខេត្តនៅជុំវិញបឹងទន្លេសាបគឺជាខេត្តមួយដែលមានមនុស្សងាយរងគ្រោះច្រើនជាងគេដោយសារតែគាត់រស់ពឹងផលលើការនេសាទអញ្ចឹងទៅពេលដែលផលនៃការនេសាទធ្លាក់ចុះវាធ្វើឲ្យគាត់ធ្លាក់ចុះចំនួនតាមនោះដែរមើលទៅតើវិធានការចំពោះមុខរបស់គោលនយោបាយគាំពារសង្គមនឹងយើងអាចជួយគាត់តាមវិធីណាដើម្បី
ធានាឲ្យគាត់នឹងមានចំណូលមួយខាងទៀងទាត់ហើយតាមការប៉ាន់ស្មានរបស់ក្រមរក្សាគំពីសង្គមនឹងគ្រួសារមួយដែលយើងចាត់ទុកថារស់នៅសមរម្យបានគួរតែមានចំណូលប៉ុន្មានបាទជំនឿថាទី1ពាក្យថាងាយរងគ្រោះហើយនឹងបច្ចុប្បន្ននេះយើងព្យាយាមប្រើពាក្យមួយទៀតថាងាយរងហានិភ័យបាទក្នុងទស្សនវិជ្ជាគំពីសង្គមភាពងាយរងគ្រោះគឺជាពាក្យមួយដែលយើងផ្ដល់និយមន័យជាក់លាក់យើងថាសមាជិកនៅក្នុងគ្រួសារទាំងអស់ឧទាហរណ៍គ្រួសារមួយមានសមាជិកទាំងក្មេងរហូតដល់ចាស់ហ្នឹងតើមានសមាជិកប្រភេទណាខ្លះដែលយើងត្រូវបានចាត់ទុកថាជាបុគ្គលងាយរងគ្រោះបាទបន្ទាប់មកបានយើងកំណត់របៀបតួយ៉ាងដូចជាបណ្ដាគ្រួសារនៅជុំវិញបឹងទន្លេសាបដោយលោកស៊ីថៅបានលើកឡើងបាញ់មិញយើងហៅពួកគាត់ថាជាក្រុមគ្រួសារងាយរងហានិភ័យទៅវិញបាទខ្ញុំសង្កត់ធ្ងន់ទៅលើចំណុចនេះពីព្រោះថាក្នុងទស្សនវិជ្ជាគោលនយោបាយគឺបច្ចុប្បន្ននេះមានក្របខ័ណ្ឌគោលនយោបាយមួយនៅក្នុងចង្កោមគាំពារសង្គមនេះបានផ្ដល់អន្តរាគមដើម្បីជួយបុគ្គលងាយរងគ្រោះនៅក្នុងគ្រួសារហ្នឹងបាទផងនិងជួយគ្រួសារដែលកំពុងតែអាចនឹងងាយរងហានិភ័យហ្នឹងផងបែងចែកជាពីរកន្លោមដាច់ពីគ្នាឧទាហរណ៍ថានៅក្នុងគ្រួសារដែលបុគ្គលនៅក្នុងគ្រួសារដែលយើងថាជាបុគ្គលងាយរងគ្រោះហ្នឹងគឺមានទី1ស្ត្រីមានផ្ទៃពោះត្រូវបានចាត់ទុកថាគាត់ងាយនឹងរងគ្រោះជាងស្ត្រីធម្មតាកុមារក្រោមអាយុ2ឆ្នាំគឺជាប្រភេទមួយទៀតបុគ្គលដែលយើងហៅថាបុគ្គលដែលមានពិការភាពដែលរស់នៅជាមួយនឹងពិការភាពគាត់ដូចជារស់នៅជាមួយនឹងមេរោគនៃជំងឺអេតជាដើមនេះជាក្រុមមួយទៀតនៃបុគ្គលដែលងាយរងគ្រោះហើយទាញចេញពីនេះទៅគឺរហូតដល់ស្ត្រីសំទុះរហូតដល់បុគ្គលដែលមានវ័យចាស់លើសពី60ឆ្នាំអញ្ចឹងយើងកំណត់ថានៅក្នុងគ្រួសារមួយបុគ្គលប្រភេទណាខ្លះដែលងាយរងគ្រោះបន្ទាប់មកគឺនិយាយអំពីបណ្ដាគ្រួសារងាយរងហានិភ័យគ្រួសារងាយរងហានិភ័យហ្នឹងត្រូវបានចាត់ទុកថាជាគ្រួសារដែលយើងបន្ថែមលើភាពក្រីក្ររបស់គាត់គឺគាត់ស្ថិតនៅលើបន្ទាត់មួយដែលងាយនឹងធ្លាក់ពីបន្ទាត់ហ្នឹងមកវិញមានន័យថាគ្រួសារក្រីក្រគឺនៅក្រោមបន្ទាត់នៃភាពក្រីក្រហើយប៉ុន្តែមានក្រុមគ្រួសារមួយក្រុមទៀតដែលគាត់អាចចាក់ចេញបានពីភាពក្រីក្រហើយតែគាត់ងាយមែនទែនក្នុងការធ្លាក់ចូលទៅក្នុងភាពក្រីក្រវិញដោយសារតែព្រឹត្តិការណ៍ដែលមិនមែនដែលគាត់ត្រួតត្រាមិនបានហើយគឺបណ្ដាក្រុមទី2នេះឯងគ្រួសារប្រភេទទី2នេះឯងដែលជាគ្រួសារដែលបច្ចុប្បន្ននេះរាជរដ្ឋាភិបាលបានដាក់ចេញនៅក្របខ័ណ្ឌនៃគោលនយោបាយមួយដែលយើងឲ្យឈ្មោះថាក្របខ័ណ្ឌកិច្ចគាំពារសង្គមឆ្លើយតបទៅគ្រោះអាសន្នដើម្បីនឹងធ្វើយ៉ាងណាទប់ស្កាត់ពួកគាត់កុំឲ្យធ្លាក់មកចូលទៅក្នុងភាពក្រីក្រវិញឲ្យបានជាអតិបរមាបាទអញ្ចឹងបកទៅឆ្លើយទៅនឹងសំណួរលោកស៊ីថៅមុននេះគឺក្រុមគ្រួសារបែបនោះគាត់ងាយនឹងទទួលរងនៅហានិភ័យខ្លាំងមែនទែនដោយសារតែគ្រោះអាសន្ននានាបាទហើយដែលនៅកម្ពុជាយើងបច្ចុប្បន្ននេះតាមរយៈបទពិសោធន៍ដែលយើងដែលប្រទេសកម្ពុជាយើងឆ្លងកាត់កន្លងមកភាពគ្រោះអាសន្នដែលនាំឲ្យគាត់ងាយនឹងរងហានិភ័យខ្លាំងដែលនាំឲ្យគ្រួសារទាំងនោះងាយរងហានិភ័យខ្លាំងជាងគេគឺយើងបែងចែកគ្រោះអាសន្នជា3គ្រោះអាសន្នទី1គឺគ្រោះអាសន្នធម្មជាតិទឹកជំនន់ភាពរាំងស្ងួតខ្យល់កន្ត្រាក់ហ្នឹងឧទាហរណ៍ណាអញ្ចឹងនេះជាគ្រោះអាសន្នប្រភេទទី1កើតឡើងដោយធម្មជាតិបាទគ្រោះអាសន្នប្រភេទទី2គឺគ្រោះអាសន្នដោយផ្នែកសុខភាពសាធារណៈបាទយើងបាត់ពិសោធន៍កន្លងមកជំងឺ COVID-19 ជាដើមហើយនឹងគ្រោះអាសន្នប្រភេទទី3យើងឲ្យឈ្មោះថាជាគ្រោះអាសន្នបែបសេដ្ឋកិច្ច
បើសិនជាមានវិបត្តិសេដ្ឋកិច្ចធ្ងន់ធ្ងរជាដើមគាត់នាំឲ្យពួកគាត់ធ្លាក់ចូលទៅក្នុងភាពងាយរងហានិភ័យនេះ